បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយទូតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរបាទខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយបាទដែលតាក់ទងនឹងជំនឿបាទដែលមានចំណងជើងថាបើមិនជឿសូមកុំប្រមាថបាទផ្ទះសសរកណ្ដាលចិញ្ចើមមកផ្ទះសុទ្ធតែអាចនាំហេតុដល់គ្រួសារបាទតាំងពីបរមបរានមកមកការសង់ផ្ទះសំបែងដូនតាខ្មែរតែងតែប្រុងប្រយ័ត្នណាស់បាទពាក់ព័ន្ធជាមួយនឹងជំនឿខ្មោចព្រាយបិសាចរឿងគ្រោះរឿងសូចជាដើមបាទដូនតាខ្មែរយើងជឿថាកាលណាបើសង់ផ្ទះមិនត្រូវតាមក្បួនតម្រាទំនៀមទម្លាប់នោះបាទក្នុងគ្រួសាររស់នៅមិនសូវបានសុខនោះឡើយបាទអាចមានគ្រោះអាសន្នអន់ក្រប៉ុន្តែបើសង់ផ្ទះត្រូវទៅតាមក្បួនតម្រានោះបាទក្នុងគ្រួសារអាចរស់នៅមានសេចក្តីសុខបាទរកស៊ីទទួលទានមានបានការមាសការប្រាក់បាទជំនឿតាំងពីបុរាណមកដូនតាខ្មែរហាមដាច់ខាតមិនឲ្យសង់ផ្ទះសសរកណ្ដាលបាទនឹងជណ្ដើរមុខទ្វារផ្ទះឡើយបាទគឺជណ្ដើរចំមុខទ្វារផ្ទះឡើយបាទព្រោះអាចនាំហេតុមិនល្អដល់គ្រួសារបាទនេះគឺរបៀបនេះឯងគឺមិនល្អទេបាទបើតាមការរៀបរាប់របស់លោកយាយវ៉ែនឡៃមកជាគ្រូគុណគូខែថ្ងៃរស់នៅភូមិក្រាំងមកាក់ឃុំក្រាំងក្រូចមកស្រុកសំរងតងខេត្តកំពង់ស្ពឺបានឲ្យដឹងថាផ្ទះសសរកណ្ដាលគឺអត់ល្អនោះទេបាទដូនតាខ្មែរហាមបាទមិនឲ្យសង់បែបនេះជាដាច់ខាតបានលោកយាយប្រាប់ថាគ្រួសារដែលរស់នៅក្នុងផ្ទះនោះបើចាប់ពី6ខែដល់3ឆ្នាំអាចនឹងមានជំងឺឈឺស្កាត់គ្រួសាររស់នៅមិនសូវបានសេចក្តីសុខឡើយបានលោកយាយបន្តទៀតថាកាលណាបើសង់ផ្ទះបើសសរកណ្ដាលនោះខ្មោចព្រាយបិសាចនឹងចូលលុកលុយដាក់ក្នុងគ្រួសារនោះមិនឲ្យរស់នៅបានសុខតែម្ដងបានចំណែកឯផ្ទះបានដែលមានចន្ទើចំពីមុខផ្ទះបាទនៅនឹងមុខមាត់ទ្វារតែម្ដងក៏មិនល្អដែរបាទគ្រូខ្មែរពូកែផ្លុំស្ដោះរូបនេះលើកឡើងទៀតថាចន្ទើធ្វើពីចំពីមុខមាត់ទ្វារបាទមានន័យថារកលុយមិនសល់សល់បាទរកប៉ុន្មានក៏មិនមានដូចគេដែរបាទព្រោះចន្ទើនោះប្រៀបបីដូចជានាំលុយចេញពីផ្ទះដូច្នោះដែរបាទចន្ទើចំមាត់ទ្វារបាទបាទកាលណាផ្ទះអត់មានយ៉រដូចថាយ៉ររៀនហាលខាងមុខបាទបើអត់ដាក់ចន្ទើចំមាត់ទ្វារឡើងតាមណាបាទត្រូវតែដាក់ចន្ទើចំមាត់ទ្វារអញ្ចឹងហើយបាទបាទបើយើងកុំដាក់ចំមាត់ទ្វារតើតែយើងធ្វើបានជាយ៉របាទជារៀនហាលបាទគឺអត់មិនធ្វើមិនឲ្យចំក៏បានដែរបាទបាទដូច្នេះហើយទៅពីបុរាណកាលបាទពីដូនតាតែងឲ្យធ្វើចន្ទើចំចំហៀងផ្ទះបាទទើបមិនមានបញ្ហាអ្វីបាទបន្ថែមពីលើនេះទៀតបាទចន្ទើនៅខាងក្នុងបាទក៏មិនសូវល្អដូចគ្នាបើក្នុងគ្រួសាររៀបសីដាក់នោះបាទខំរកស៊ីយ៉ាងណាក៏បាទរកមិនមានដូចគេដែរបាទបាទអរគុណចំពោះការតាមដានស្នាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលបាទតាមដានស្ដាប់នៅអត្ថបទមួយនេះបាទហើយក៏សូមមេត្តាជួយ like share និង subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលនៅអត្ថបទព័ត៌មានថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា